1 2 3នេះនឹងអូនតនីអានទេតាមាននឹងបងចង់ថាខ្ញុំអូនតលេងកន្លែងដែលយើងធ្លាប់ទៅមុនអត់ទេអានអូខេចឹងតើពេលថ្ងៃអីចឹងបាទតែពេលថ្ងៃ